ពីមេត្រាមកអាចិនជ័យប្រជាឲ្យប្រស្រ័យសប្បាយគ្នាគ្នាប្រាំពីមេត្រាមកអាចិនជ័យប្រជាឲ្យប្រស្រ័យសប្បាយគ្នាគ្នារួនផងពីតុងតុងកាមាយឬស្យាជប់ជុំមកគ្រួសារជីតាពុកម៉ាយរួនផងពីតុងគុំចាំមកជប់ជុំមកអើយគ្រួសារយាយតាពុកម៉ែ7មករាកំណើទី2ផ្ទុកងាយញោមញីប្រជាជាតិខ្មែរ7មករាកំណើទី2ផ្ទុកងាយញោមញីប្រជាជាតិខ្មែរទីក្រុងជនបទទាំងចំការស្រាយសបាយឲ្យណាស់ណាទាំងចំការស្រាយសបាយហើយណាស់ណាខ្មែររួមវិញហើយគណៈបង្ប្រជាជនកម្ពុជាមានគុណណាស់ហើយម៉ែមីលៀបមិនបានឡើយគណៈបង្ប្រជាជនកម្ពុជាមានគុណណាស់ហើយម៉ែមីប្រៀបមិនបានឡើយលៀងមកជីវិតអត់មានគុណតាជាជាតិណើយដល់ត្រើយខ្មែរអើយកុំភ្លេចលះបង់ជីវិតអត់មានកូនតាអើយជាជាតិណើយដល់ត្រើយខ្មែរអើយកុំភ្លេចយើងយុវវ័យជននិងយុវតីស្រាប់មកអើយរសៃចងចាំជីវិតណិចយើងយុវវ័យជននិងយុវតីស្រាប់មកអើយរសៃចងចាំជាណិចពុកម៉ែបានរួងប្រងកូនណាអើយសំដាញ់តសួរអើយបដោបដាញ់អិនស្ដាយសំខាពុកម៉ែបានរួងប្រងកូនណាអើយសំដាញ់តសួរអើយបដោបដាញ់អិនស្ដាយសំខាចម្រើនរុងរឿងអាចសំខាន់
ួងថ្ងៃថ្លាស្មើមុខស្មើមាត់ដូចជាតិណាយនានីកិត្តិស័ព្ទណាយតបទីគ្រប់គ្នាស្គាល់ខ្មែរស្មើមុខស្មើមាត់ដូចជាតិណាយនានីកិត្តិស័ព្ទណាយតបទីគ្រប់គ្នាស្គាល់ខ្មែរ